schon herabtun, ein Ort. Junge, sag es dir ein. Tin hay men te ke tver oy on chue cham mdeng ko on mun prom pram on chong ne sngan sngan mneang aing srong chiwa mdeng ko pel on ping ba chan on tong bong chaol oy bong nau ai ka haen wai ko srong chiwa mun prom rok bong dae sro lang on ហើយវ៉ៃក៏អូននៅត្រង់ស្រឡាញ់លោកគេទាំងដឹងថាគេធ្វើបាបអូនខ្លាំងណាស់នេះមេរៀងរាល់ថ្ងៃបងបងតែឲ្យអូនបែកពីគេព្រោះបីបងពីបាក់ត្រង់ខ្លាំងណាស់ពេលឃើញអូនយំដោយសារគេអូនយកគេឬយកបងប្រាប់បងត្រង់មកចុះបាក់អូនយកគេហើយពេលបាត់បងសុំអូនកុំយំស្រណោះអ្វីទាំងអស់គឺអូនជាអ្នកចាប់ផ្ដើមទាំងអស់ទៅយកគេចុះព្រោះអីគេម្នាក់នោះមានដុល្លារតែភ្នែកស្រក់គ្រប់ដំណក់ដែលហូរចេញពីកែវនេត្រាធ្វើឲ្យបងឈឺចាប់